បាទសូមស្វាគមន៍ fan មកកាន់ Channel ផ្ទះនិទានទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាសាជាថ្មីជាមួយនឹងសាច់រឿងថ្មីរបស់យើងហើយខ្ញុំបាទសូមធ្វើការអរគុណចំពោះ fan ដែលតែងតែគ្រប់គ្រងអឺតិចក្តីច្រើនក្តីតាមដែលអ្នកទាំងអស់គ្នាបានជួយឧបត្ថម្ភវាច្រើនសម្រាប់ខ្ញុំហើយក៏សូមធ្វើការខន្តីបន្ទោសបើសិនជាអ្នកទាំងអស់គ្នាអឺឃើញថាកំហុសឆ្គងឬក៏ការនិទានឬក៏ការរឿងរបស់ខ្ញុំវាមិនសូវល្អអ្នកទាំងអស់គ្នាអាច comment ប្រាប់ខ្ញុំបានហើយអឺខ្ញុំនឹងរីករាយទទួលស្វាគមន៍ជានិច្ចឬកំហុសឆ្គងឬក៏មតិកែលម្អហើយមួយទៀតក៏យើងមិនដឹងថារឿងហ្នឹងទៅជាយ៉ាងណានោះទេមានតែអ្នកទាំងអស់គ្នាអាចស្ដាប់អឺសាច់រឿងភាគពីរនេះប៉ុន្តែចំពោះអ្នកដែលចូលថ្មីសូមកុំភ្លេចចុច Subscribe ឬក៏ដាក់សញ្ញាកណ្ដឹងហើយក៏ comment ប្រាប់ខ្ញុំផងដើម្បីទទួលបាននៅសាច់រឿងថ្មីៗមុនគេដើម្បីកុំឲ្យខាត់ពេលយូរយើងទៅស្ដាប់សាច់រឿងភាគពីរទាំងអស់គ្នា3ឆ្នាំមិនចាំយូរនរៈក៏ទទួលបានអាហារូបករណ៍រៀនជំនាញផ្នែកទេសចរនៅសាកលវិទ្យាល័យភ្នំភូមិន្ទភ្នំពេញ100%តែម្ដងម្ដាយឪពុករបស់គាត់ហាក់ស្ទាក់ស្ទើរមិនចង់ឲ្យគាត់ទៅនោះទេព្រោះខ្លាចថានៅទីក្រុងគ្មានសាច់ញាតិនិងចំណាយច្រើនចំណែកណាវីក៏បន្តនៅសាកលវិទ្យាល័យដូចគ្នានឹងនរៈប៉ុន្តែមកជំនាញខាងព័ត៌មានវិទ្យាសេរីក្រោយដឹងថានរៈនិងណាវិននៅរៀនជាមួយសាកលវិទ្យាល័យដូចគ្នាក៏មិនសុខចិត្តបងណាវិនមិនបានទៅរៀនជាមួយនឹងនរៈវិញហើយចុះខ្ញុំចុះបងមិននឹងដឹងក្រែងឯងចង់រៀនរដ្ឋបាលនៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រហើយមកពីបងមិនប្រាប់ខ្ញុំមុនបងមានបំណងចង់ទៅរៀនជាមួយនឹងនរៈនោះណាស់មែនទេមិនដឹងជាល្អត្រង់ណាផងលុយក៏មិនសូវមានប្រហែលជាចង់ចាយវាជាមួយបងទេដឹងប្រយ័ត្នសម្ដីបន្តិចសេរីគាត់ដាក់ពាក្យមុនបងទៅដាក់ទៀតគឺបងជាអ្នកដាក់ពាក្យក្រោយទៅតើបងឯងកាន់តែជើងគេនឹងឯងបងប្អូនឯងមិនជួយទេចុះឲ្យបងធ្វើម៉េចបើវាអញ្ចឹងទៅហើយបានបើបងទៅរៀននៅនោះហើយខ្ញុំសុំម៉ាក់ដូសាកលវិទ្យាល័យដែរហើយបើសុំមិនបានណាខ្ញុំសុំបងស្នាក់នៅជាមួយដែរអេមិនបានទេណាវីធ្វើមុខស្មើគឺនរៈមកនៅជាមួយបងហើយតែបងឮថានៅសល់មួយបន្ទប់ទៀតបើចង់នៅគឺអាចនៅបានបន្ទប់ម្នាក់ឯងចុះគ្រាន់តែឮភ្លាមសេរីខឹងលើដើមស្អីគេបងសុខចិត្តឲ្យប្អូនជីដូនមួយទៅនៅបន្ទប់មួយម្នាក់ឯងហើយបងឯងទៅនៅជាមួយនឹងនរៈខ្ញុំឆ្ងល់មែនទេណាមិនដឹងជាមានអីពិសេសផងអូអូបងប្រហែលលួចស្រឡាញ់នរៈមិនខានទៀតដឹងណាវីសម្លឹងមកទាំងមិនយល់ពាក្យសម្ដីរបស់សេរីដោយមិនថែមហើយកុំចេះតែនិយាយសេរីនេះបងទុកឯងជាប្អូនទៅបងមិនខឹងតែបងសុំប្រាប់ណារឿងខ្លះមិនមែនដូចឯងគិតនោះទេបងទៅហើយនិយាយហើយក៏ដើរចេញទៅក្រៅបាត់សេរីហាក់នៅស្ងៀមបែរជាខ្លួននិយាយលើសបន្តិចទើបធ្វើឲ្យនរៈខឹងបែបនេះនោះណាវិនទាញម៉ូតូជិះតម្រង់ផ្ទះរបស់នរៈអមជាមួយនឹងថ្ងៃកំពុងតែរៀបអស់ស្ដងគុតជំរាបសួរអ្នកមីងតើនរៈនៅផ្ទះដែរឬទេអោក្មួយវិនខ្យល់អីបក់មកក្មួយអើគឺកូនរៈគេនៅក្រោយផ្ទះអើទៅជួយដាក់គោពុករបស់គេហើយហើយក្មួយមានការអីមែនក្មួយអគឺខ្ញុំចង់មកប្រាប់នរៈថាយើងនឹងចេញដំណើរទៅភ្នំពេញសប្តាហ៍ក្រោយអូបើអញ្ចឹងចាំជួបគ្នាតែម្ដងទៅមីងខ្លាចភ្លេចណាមួយមីងមិនចេះបញ្យល់ទេមួយសន្ទុះក្រោយមកទៅនរៈដឹកគោមកពីចំណែកឪពុករបស់គាត់ដឹកមកពីថែមទាំងមានកូនគោតូចៗរត់តាមពីក្រោយក្រោយពីដាក់គោក្នុងក្រោលហើយគាត់ដើរមកខាងមុខផ្ទះកូនរៈក្មួយវិនមករអបាទម៉ែយ៉ាងម៉េចបានជាមករកខ្ញុំដល់ផ្ទះទាំងល្ងាចនេះអស់ជំរាបសួរលោកពូណាវិនលើកដៃសំពះឪពុករៈទាំងមិនតបសំណួររបស់រៈឡើយឪពុករបស់រៈញញឹមហើយក៏ដើរទៅកាន់អណ្ដូងទឹកទៅតបសំណួររបស់រៈវិញគឺខ្ញុំចង់មកប្រាប់ឯងថាអាទិត្យក្រោយនេះយើងទៅភ្នំពេញហើយណាមួយសម្បត្តិឡានខ្ញុំក៏ទិញរួចហើយដែរអូល្អហើយអស់ប្រហែលចាំខ្ញុំឲ្យលុយអូទេកុំអាលអីព្រោះថាខ្ញុំមិនទាន់ចង់យកទេចាំពេលក្រោយក៏បាននិយាយអញ្ចឹង ប៉ាម៉ាក់ខ្ញុំបានរកបន្ទប់ជួលឲ្យរួចហើយពីចម្ងាយពីសាកលវិទ្យាល័យ6គីឡូកន្លះតាមបណ្ដោយផ្លូវម៉ាស៊ីតុងជិតវិទ្យាស្ថានវណ្ណដាដើម្បីចែកផ្លូវគ្នាពាក់កណ្ដាលម្នាក់ជាមួយនឹងសេរីអូខ្ញុំមិនដឹងទេព្រោះថាភ្នំពេញមិនដឹងឯណាលិចឯណាកើតនោះទេស្រេចតាបងចុះអឺចុះមិនឲ្យសេរីនៅបន្ទប់រួមតែម្ដងទៅនៅតែ2នាក់បានហើយស្រួលបើ3នាក់ច្បាស់ជាមានរឿងច្រើនមិនខានឯងមិនដឹងចរិតរបស់សេរីទេហ៎ខ្ញុំដឹងច្បាស់ណាស់ថាសេរីច្បាស់ជាមិនសុខចិត្តទេដែលវិនមកគេងបន្ទប់ជាមួយខ្ញុំនោះអូយកុំទៅបារម្ភច្រើនគេនៅចរិតក្មេងច្រើនតាមតែគេទៅយូរទៅគង់តែយល់ហើយខ្ញុំទៅវិញសិនហើយអូភ្លេចប្រាប់កុំបារម្ភលោកពូអ្នកមីងចាំខ្ញុំជួយមើលកូនកន្លោះឲ្យនិយាយហើយណាវិនក៏ចេញទៅបាត់ទៅម្ដាយរបស់នរៈសម្លឹងមកកុំបារម្ភរឿងប្រាក់ចាំពុករបស់ឯងលក់គោមួយទៅគ្រាន់ចាយវាណាកូនបើលក់យើងបានអីធ្វើស្រែម៉ែមិនអីទេឆ្នាំនេះពុកនិងម៉ែគិតគ្នាច្បាស់ហើយគឺជួលឲ្យមីងឯងជាអ្នកធ្វើទម្រាំកូនគោពីក្បាលនោះធំទៀតកុំបារម្ភអីបើកូនតាំងចិត្តរៀនហើយពុកម៉ែមានតែជំរុញបន្ថែមតែត្រូវចេះថែរក្សាខ្លួនមួយសប្តាហ៍មិនយូរនោះទេនៅព្រឹកថ្ងៃច័ន្ទអ្នកទាំង3ក៏បានឡើងឡានក្រុងទៅនៅផ្លូវជាតិលេខ6ជាមួយនឹងគ្នាអ្វីដែលចម្លែកនោះកៅអីរបស់ណាវិននិងនរៈនៅជប់គ្នាខុសតែសេរីដែលនៅក្រោយគេទៅវិញទឹកមុខរបស់សេរីគឺដឹងតែកញើមិនខានក្រោយពីជិះដល់កំពង់ធំតែកងឡានក៏បានឈប់សម្រាកនៅហារដ្ឋានម្ដុំបារាយតុមួយ3នាក់តែកែវភ្នែករបស់សេរីសម្លក់ទៅកាន់នរៈមិនឈប់សោះនរៈឯនេះវិញដឹងថាសេរីគឺតែងតែហួងហែងណាវិនរហូតមកទើបញញឹមដាក់នរៈនេះត្រីញ៉ាំបាយទៅយើងនៅឆ្ងាយទៀតបានអរគុណហើយនរៈតបខ្លីកែវភ្នែករបស់សេរីសម្លក់ម្ដងទៀតបងខ្ញុំចង់ញ៉ាំត្រីដែរបងដួសឲ្យខ្ញុំបន្តិចមកអបើចង់ញ៉ាំមិនដួសទៅចានសម្លនៅចិត្តដៃរបស់ឯងទៅតាបើឯងតែអញ្ចឹងឯងចាំមើលណាដួសឲ្យគេបានហើយដួសឲ្យប្អូនខ្លួនឯងមិនកើតទេហ៎មិនចង់ឲ្យមានបងរឿងជាមួយនឹងបងប្អូនជីដូនមួយពាក្យសម្ដីនៅហាងបាយទើបនរៈដួសត្រីពីចានសម្លមួយទៀតដាក់ឲ្យទៅសេរីចំណែកសេរីវិញបែរជាយកត្រីនោះទៅចាក់នៅក្នុងធុងសម្រាមក្បែរតុនោះវិញសេរីអញធ្វើអីហ្នឹងឯងធំហើយណាមកធ្វើរឹកពៀដូចកូនក្មេងទៀតធ្វើរឹកមិនបានមែនខ្ញុំមិនបានសុំត្រីពីនរៈទេមិនចាំបាច់ដួសឲ្យខ្ញុំទេខ្ញុំមិនចង់ញ៉ាំត្រីឡើយបើមិនចង់ញ៉ាំត្រីមិនក៏ចង់ឲ្យបងដួសឲ្យក្រែងកន្លងមកឯងមិនចូលចិត្តសាច់ត្រីនោះទេទៅបងមិនដួសឲ្យនឹងហើយល្មមកែចរិតចេញទៅឯងនេះគិតធ្វើអីធ្វើនោះគិតថាសមមែនទេនរៈសំឡឹងមកហើយក៏ងើបឡើងបានហើយអ្នកទាំងពីរកុំឆ្លោះគ្នាជាកំហុសរបស់ខ្ញុំខ្ញុំសុំទោសផងសេរីដែលមិនដឹងថាឯងមិនចេះញ៉ាំត្រីនិយាយហើយក៏ដើរតម្រង់ឡានមុនបាត់ទៅសេរីអង្គុយនៅស្ងៀមធ្វើមុខក្រញ៉ៅចំណែកឯណាវិនវិញងើបចេញយកលុយទៅឲ្យអ្នកគិតលុយមុនទៅទុកឲ្យសេរីនៅម្នាក់ឯងពេលទៅដល់ឡានឲ្យខ្ញុំសុំទោសជំនួសគេផងព្រោះចរិតគេតែបែបនេះឯងណែញ៉ាំស្វាយទៅអូខ្ញុំមិនបានខឹងគេទេខ្ញុំស្គាល់ចរិតគេយូរហើយតាំងពីថ្នាក់ទី10មកម្លេះអរគុណក្រោយពីញ៉ាំបាយវិញសេរីឡើងលើឡានឃើញអ្នកទាំងពីរអង្គុយញ៉ាំស្វាយក៏ឈប់សិនសុំទោសផងអ្នកទាំងអស់គ្នានិយាយហើយក៏ដើរទៅកាន់កៅអីរបស់ខ្លួនបាត់ទៅឡានក៏បានចោតម្រង់ទៅទីក្រុងភ្នំពេញពីកំពង់ធំទៅដល់ភ្នំពេញគឺរសៀលបាត់ទៅហើយណាវិនទាញទូរស័ព្ទដៃចុះហៅកង់3ដើម្បីធ្វើដំណើរទៅកាន់ផ្ទះដែលបានកក់គាត់ក៏បានខលតាមលេខដែលប៉ារបស់គាត់បានឲ្យនោះក្រោយពីទៅដល់អ្នកទាំង3ក៏ជញ្ជូនរបស់របរដាក់ទៅក្នុងបន្ទប់នេះក្មួយប្រុសដែលនៅ2នាក់បន្ទប់នៅជាន់ទី2គឺបន្ទប់លេខ1ហើយក្មួយប្រុសដែលនៅតែម្នាក់ឯងគឺនៅជាន់ក្រោមបន្ទប់លេខ6កន្លែងខោអាវដែលត្រូវហាលគឺនៅជិតមាត់អណ្ដូងទឹកប៉ារបស់ក្មួយណាវិនធ្លាប់បានមកស្នាក់នៅទីនេះពីមុនប៉ុន្តែថ្ងៃនេះបានរើធ្វើសាជាថ្មីហើយកាលពីម្ដាយរបស់ខ្ញុំនៅមានជីវិតទើ ទើបគាត់ចង់ឲ្យក្មួយៗមកនៅទីនេះបានរៀនបានហើយឆាប់រៀបចំខោអាវទៅចាំមីងប្រាប់កន្លែងញ៉ាំបាយឆ្ងាញ់ហើយតម្លៃធូរអ្នកទាំង3ក៏ដើរចូលទៅកាន់បន្ទប់រៀងខ្លួនចំណែកនរៈនិងណាវិនចាក់សោចូលទៅតែអ្វីដែលចម្លែកនោះគឺបន្ទប់មានតែគ្រែមួយទំហំ2ម៉ែត្រអាចុះមានគ្រែតែមួយអញ្ចឹងនរៈឈរឯក្បាលគ្រែមួយមែនតាមើលទៅទំហំធំដែរតាគេង3នាក់បានមិនអស់ផងតែខ្ញុំមិនចេះគេងជាមួយគ្នាទេប៉ះដៃប៉ះជើងដឹងតែភាពមិនខានអើយទម្លាប់យូរទៅធ្លាប់ហើយតោះកុំគិតច្រើនឆាប់រៀបចំខោអាវចានឆ្នាំងនិងអាងងូតទឹកទៅហូបបាយពេលល្ងាចណាវិនឈរញញឹមព្រោះនេះគឺជាឱកាសល្អហើយដើម្បីពិសោធន៍ចិត្តរបស់នរៈដែរគាត់រូតវ៉ាលីទាញខោអាវបាន2 3ក៏ឈប់អូជំនុំខ្លាំងណាស់ភ្លេចឲ្យឆឹងតាំងពីនៅបេនឡាននិយាយហើយក៏រត់ចូលទៅក្នុងបន្ទប់ទឹកទាំងមិនព្រមបិទទ្វារសំឡេងទឹកលាន់សូរក់រក់ចូលទៅក្នុងចានបង្គន់មនុស្សប្រុសស្អីមិនចេះខ្មាស់សោះឈរនំលាន់ដូចកបីនំដាក់ទឹកថ្លុកទៅហើយណែរេអាជួយរៀបខោអាវខ្ញុំផងព្រោះថាខ្ញុំនេះចង់ទៅសួរមីងបន្តិចក្រោយពីនំហើយគាត់និយាយទៀងដើររូតខោមកបណ្ដាហើយចុះទៅសួររឿងអីរៀបឲ្យហើយទៅចាំទៅមែនអត់ទេខ្ញុំចង់សួររឿងផ្ទាល់ខ្លួនទេកុំចាស់និយាយហើយក៏ចុះទៅក្រោមបាត់ចំណែករយៈក៏បន្តរៀបខោអាវរបស់វិនបន្តគាត់លើកម្ដងមួយម្ដងមួយរហូតដល់ចាប់លើកលីអូរបស់គាត់ចំនួន4ពណ៌ផ្សេងផ្សេងគ្នាមនុស្សស្អីឲ្យឯងរៀបខោអាវកាន់លីអូសង្ស័យតែនៅផ្ទះមិនដែលធ្លាប់ធ្វើការងារនេះទេមើលទៅកំពុងតែរៀបរអ៊ូបណ្ដាសំឡេងណាវិនលាន់ឡើងរូអីគេគ្រាន់តែឲ្យរៀបខោអាវសោះមានអីទៅធ្ងន់អូលីអូនោះខ្ញុំស្លៀកបានម្ដងហើយហើយបើមិនជឿហាត់មើលទៅមិនដឹងជាស្អីឲ្យខ្ញុំហាត់លីអូឡប់ក៏មិនដឹងហាក្រែងខ្ញុំមិននៅតិចលួចហាត់ទេតែដឹងណែខ្ញុំប្រាប់ណាលីអូខ្ញុំឈ្ងុយខ្លាំងណាស់រៀបខ្លួនឯងទៅនិយាយហើយនរៈក៏ងើបចេញចូលទៅក្នុងបន្ទប់ទឹកភ្លាមណាវិនញញឹមព្រោះគាត់បានទៅនិយាយជាមួយនឹងមីម្ចាស់ផ្ទះកុំឲ្យបន្ថែមក្រេផ្សេងទៀតកំពុងតែងូតទឹកណាវិនក៏ដើរចូលទៅក្នុងបន្ទប់ទឹកទាំងខ្លួនមានតែខោលីអូចំណែកនរៈមិនបានឃើញព្រោះតែភ្នែកកំពុងតែចូលសាប៊ូកក់សក់នោះដៃកំពុងតែសវ៉ារ៉ូមីណេបើកទឹកតែមិនឃើញសោះយ៉ាងម៉េចយ៉ាងម៉េចមិនចេះងូតទឹកផ្កាឈូកមែនទេបានជាសវ៉ារ៉ូមិនឃើញអូយកុំនិយាយច្រើនមើលបងជួយបើកទឹកឲ្យខ្ញុំបន្តិចមកខ្ញុំរ៉ូមិនឃើញទេផ្សារភ្នែកផងនិយាយបណ្ដាសវ៉ារ៉ូបណ្ដាណាវិនខូចណាស់ដើរទៅក្បែរក្បាលរ៉ូមីណេឈរពីមុខដល់ដៃនរៈស្រវ៉ាក៏ស្អីគេតុនតុនគាត់សួរទាំងចាប់មិនព្រមលេងចំណែកណាវិនឈរស្ងៀមលូកដៃបើករ៉ូមីណេឲ្យទឹកក៏ស្រោចទៅលើក្បាលរហូតដល់រៈអាចបើកភ្នែកបានបើឯងមិនចូលមកពេលខ្ញុំកំពុងងូតទឹកអញ្ចឹងហើយខ្ញុំកាន់អីមិញមិញហឺតែខ្ញុំកាន់រៈនិយាយកន្លោះដៃចេញហើយយកដៃទាំងពីរខ្ទប់ទ្រុងជាប់មើលចោះផ្អើលទៅកើតប្រុសដូចតែគ្នាសោះមិនងាយនរណាបានកាន់ជែកបងណារៈសំណាងជាងគេហើយបានហើយខ្ញុំងូតទឹករួចហើយងូតម្នាក់ឯងទៅនិយាយហើយក៏ចេញទៅក្រៅទាំងខ្មាស់អៀនស្លៀកពាក់រួចរាល់អង្គុយលើគ្រែយកដៃរបស់គាត់ដែលបានកាន់ដំបងរបស់ណាវិននោះមកមើលហើយក៏ជូតក្រមានៅលើកម្រាលពុកថែមទៀតផងមិនទាន់ដឹងស្អីផងមកធ្វើអញ្ចឹងទៅកើតបើឲ្យនៅដេកជាមួយសេរីបានសមមនុស្សរោគចិត្តក្រោយពីងូតទឹកហើយអ្នកទាំង3ក៏ដើរទៅក្រៅជួបមីម្ចាស់ផ្ទះដើម្បីគាត់បាននាំទៅហាងបាយដែលនៅមិនឆ្ងាយពីផ្ទះជួលប្រហែលនោះទេពួកឯងទាំង3សុទ្ធតែប្រុសៗអញ្ចឹងស្រួលហើយមិនខ្លាចពិបាកតែត្រូវប្រយ័ត្នទៅជាការល្អនេះគឺជាហាងដែលទៅនឹងបើកចិត្តវិទ្យាស្ថានបណ្ដាហើយឯងអាចក៏មកហូបតាមអេបក៏បានកុំឲ្យពិបាកម្យ៉ាងទៀតបើពួកឯងខ្ជិលបោកខោអាវអាចយកមកឲ្យមីងព្រោះថាមីងមានក្មួយប្រុសជាអ្នកបោកអត់ស្រាប់អរគុណហើយមីងពួកខ្ញុំសំណាងណាស់ដែលបាន មានមីងជួយអឺតែខ្ញុំចង់សុំមីងម្យ៉ាងស្អែកនេះប៉ានិងម៉ាក់របស់ខ្ញុំគាត់ឡើងមកពីខេត្តដើម្បីមកទិញម៉ូតូឲ្យពួកខ្ញុំជិះមីងមានស្គាល់ហាងណាដែលមានម៉ូតូមកទឹកអីទេមីងណាវិននិយាយអូយតើពិបាកស្អីមីងស្គាល់តាចាំស្អែកចាំតមើលប៉ាឯងបានខលមកមីងរួចហើយហើយចុកមួយរយៈនឹងសេរីនរៈសម្លឹងមុខនៅស្ងៀមណាវិនតបជំនួសអូមិនអីទេរយៈអាចទៅជាមួយខ្ញុំបានព្រោះថាយើងរៀនសកលជាមួយគ្នាសេរីសម្លឹងមុខបើឯងខ្វល់តែពីរយៈទៅមិនចាំបាច់ខ្វល់ពីខ្ញុំទេបងមិនមែនមិនខ្វល់ឯណាតែឯងរៀននៅសកលផ្សេងច្បាស់ជាត្រូវជិះម៉ូតូមួយម្នាក់ឯងហើយមីងក៏គិតមកដែរតាស្អែកនេះចុះនរៈមិនទិញមួយដែរទៅហើយឯងនេះចំជាមិនចេះគណិតមែនអញ្ចឹងបានឲ្យទៅរៀនច្បាប់តែបើរៀនច្បាប់ក៏ត្រូវចេះគិតលេខខ្លះដែរបើឯងតែអញ្ចឹងមើងងាយខ្ញុំរហូតហើយមិនបានមើងងាយទេបើទៅផ្លូវតែមួយចាំបាច់ជិះម៉ូតូពីរនាំអស់សាំងច្រើនធ្វើអីស្ថានភាពតានតឹងទៅមិនរកនិយាយកាន់កុំឆ្លោះគ្នាធ្វើអីអឺចាំខ្ញុំជួយចេញសាំងបងវិនប្រចាំខែចុះខ្ញុំមិនអោយខាតទេសេរីធ្វើមុខមាំនៅតែខាតនឹងចុះប្រេងម៉ាស៊ីននរណាអ្នកដូរមានតែពិបាកស្អីគឺជាងជាអ្នកដូរឲ្យនឹងហើយហឺស្អប់បងវិនណាមីងនិងអ្នកទាំងពីរញញឹមដាក់គ្នាក្រោយអ្នកទាំងអស់គ្នាញ៉ាំអាហារពេលល្ងាចហើយក៏ត្រឡប់ទៅកាន់បន្ទប់ជួលវិញបាទអរគុណ fan សម្រាប់ការតាមដានស្ដាប់រឿងរបស់យើងគឺសូម slash ទៅត្រឹមនេះសិនយើងនឹងជួបគ្នានៅភាគ3បន្តហើយជាចុងក្រោយក៏អរគុណដល់ fan ដែលតែងតែគាំទ្រជាមួយនឹង channel ផ្ទះនិទានទាំងអស់គ្នាហើយនឹងអរគុណសម្រាប់ការគាំទ្រក្នុងការនិពន្ធរឿងរបស់ខ្ញុំផងដែរអញ្ចឹងបើមានកំហុសឆ្គងនៅតែនិយាយដដែលគឺខន្តីភ័យទោសហើយនឹងអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលតែងតែលើកលែងទោសក៏ដូចជា comment ប្រាប់អរគុណមែនទែនហើយយើងនឹងជួបគ្នានៅភាគបន្តចំពោះរឿងសង្គ្រាមស្នេហ៍ស្រុកស្រែវគ្គ3ភាគបន្តនោះគឺខ្ញុំនឹងអាចយឺតយូរបន្តិចប្រសិនបើជាខ្ញុំរវល់ច្រើនពីព្រោះនៅចុងខែហើយនឹងដើមខែគឺរវល់ច្រើនមែនទែនចាប់ពីថ្ងៃនេះទៅគឺរវល់អត់សូវទំនេរទេខ្ញុំសង្ឃឹមថាអ្នកនរគ្នានឹងរងចាំអូខេកុំឲ្យអ្នកទាំងអស់គ្នាស្ដាប់ដដែលៗគឺយើងមានតែជម្រាបលាគ្នាតែប៉ុណ្ណឹងអរគុណច្រើនជម្រាបលា